ហើយតើទៅខាងលោកមេធាវីនីចាក់យ៉ាណាអញ្ចឹងគាត់សុំនៅពេលរសារគាត់រវល់សវនកម្មនៅសាលាកលាសាលាមោងរិទ្ធនីភ្នំពេញណាពីករណីពីរឿងទី1ទី2គាត់ថាគាត់ទឹមតែទទួលបានអាអិកាពីតឡាការនេះអញ្ចឹងគាត់បាទប៉ុន្តែមូលហេតុសំខាន់នោះគាត់ជាន់គ្នាទេបាទអញ្ចឹងណាអ្វីអ្វីយើងបានត្រៀមអស់ហើយតោះមូលហេតុដោយសារសាលាអតូគាត់តម្កល់អាដីកានឹងដែរណាបាទតម្កល់ដីការបស់សាលាបងរាជធានីភ្នំពេញបាទមិនឲ្យកែគុំអញ្ចឹងអញ្ចឹងយើងមានអាចដឹងសារទុកមកអញ្ចឹងបាទយើងក៏ដឹងមកហ្នឹងហើយមូលហេតុរបស់យើងនៅដដែលដោយសារគាត់មិនមានបញ្ហាអីទេជាបញ្ហាគ្រោះថ្នាក់ដល់សាធារណៈគ្រោះថ្នាក់ដល់អ្នកផ្សេងផ្សេងទៀតណាបាទអាហ្នឹងមេត្រាច្បាប់ពាក់ព័ន្ធតែមូលហេតុវាដូចជានៅក្នុង205ចុះក្នុង205ហ្នឹងវាអត់មានទេតែធ្វើឲ្យកអកលសាមញ្ញឬមួយបញ្ហាគៀបសកស្អីផ្សេងផ្សេងអត់មានទេអញ្ចឹងពួកយើងសិតតែអង្គការគុំជើងមានអី